ក្រុមហ៊ុន Toyota ជប៉ុនទើបតែបញ្ចេញឡានលក់ដាច់បំផុតប្រចាំក្រុមហ៊ុន Toyota គឺ Toyota Camry ស៊េរី2025ដែលប្រើប្រាស់ option ដល់ទៅ4ម្ដងនេះរួមបញ្ចូលជាមួយម៉ាស៊ីនប្រភេទ Hybrid ទៀតដែរដែលជួយសន្សំសំចៃឡានដែលស៊ីសាំងតិចឲ្យកាន់តែស៊ីតិចថែមទៀត iFender Brand ជាផលិតផលកៅអាគុយរថយន្តនិងសប់កង់របស់សហរដ្ឋអាមេរិកដែលមាន6មុខងារនៅក្នុងផលិតផលតែមួយកៅអាគុយរថយន្តប៉ាកង់សប់កង់ថ្លឹងកង់បញ្ចូលថ្មនិងមានបំពាក់ជាមួយនឹងពិល LED ថែមទៀតផងទំនាក់ទំនងទិញតាមរយៈ Page iFender Brand Toyota ឆ្នាំនេះចេញលឿនជាងគេជាងឯងទំនងប្រហែលជាបញ្ញាប់កើបលុយទៅផលិតឡានអគ្គិសនីមើលទៅដែលទើបតែត្រីមាសទី1ឆ្នាំ2024ទេតែ Toyota គេសម្រុកបញ្ចេញឡាន Toyota Camry 2025មកលក់នៅលើទីផ្សារសហរដ្ឋអាមេរិកបាត់ទៅហើយមកម្ដងនេះ Camry គេញាត់4 option ចូលឡានតែម្ដងស្រួលឲ្យអតិថិជនជិះឡានផ្សេងងាកមកទិញ Camry ថ្មីនេះដែរដែលម្ដងនេះគេបំពាក់មករហូតទៅដល់4 option ទៅលើជម្រើស option ប្រភេទទី1 Toyota Camry LE តម្លៃនៅក្រៅស្រុក $28,400 ជាប្រភេទ Hybrid អាចសាកថ្មឥតខ្សែប្រើប្រាស់ប្រព័ន្ធ Toyota Safety 3.0 ADAS ដែលបច្ចេកវិទ្យាមួយនេះមានបំពាក់នៅលើរថយន្តថ្លៃតម្លៃចាប់ពីជាង $50,000 ឡើងទៅជម្រើសម៉ាស៊ីនប្រភេទទី2 Toyota Camry SE គេដាក់លក់តម្លៃ $37,000 នៅអាមេរិកជម្រើសម៉ាស៊ីនទី3 Toyota Camry XLE តម្លៃ $33,400នឹងចុងក្រោយ model Toyota Camry XSE តម្លៃលក់នៅក្រៅស្រុក $34,600 អាមេរិកដែលទាំងអស់នេះគឺជាតម្លៃ Toyota ចេញលក់នៅក្រៅស្រុក specific តែម្ដងដែលការនាំមកដល់ខ្មែរតម្លៃប៉ុន្មាននោះបងប្អូនទាំងអស់គ្នាអាចសាកសួរតម្លៃពន្ធនាំចូលតាមរយៈការ៉ាស់ឬក៏ក្រុមហ៊ុនអង្គនានាជាមួយតម្លៃថ្លៃដឹកកម្រៃជើងសារនិងពន្ធនាំចូលនឹងបានដឹងតម្លៃ Toyota Camry 2025ពេលមកដល់ស្រុកយើង2024នេះ Toyota រៀងធ្លាក់ដៃច្រើនដែលបណ្ដាលឲ្យ BYD ចិនឡើងទៅលេខរៀងទី1បានដាច់រហូតដល់ Tesla ទៀតខ្លះទីជាឡានដែលលក់ដាច់បំផុតលើโลกនឹងឈរលេខរៀងទី1ជាប្រភេទឡានដែលលក់បានច្រើនជាងគេលើពិភពលោកផងដែរបានដាច់ជប៉ុននិងអាមេរិកកូរ៉េថែមទៀតអញ្ចឹងខាងលើនេះគឺជាតម្លៃ Toyota Setmo សម្រាប់លក់នៅលើទីផ្សារសហរដ្ឋអាមេរិកហើយមកដល់ខ្មែរតម្លៃប៉ុន្មានឲ្យច្បាស់នោះមានតែចាំមើលទាំងអស់គ្នាសម្រាប់បងប្អូនទាំងអស់គ្នាវិញគឺថាពេលមកដល់ខ្មែរនៅទិញជីម្នាក់មួយគ្រឿងដែរអត់គំនិតមួយមកអរគុណជួបគ្នានៅវីដេអូក្រោយ